ន <saw... nt> ៅរ <monastery> ស <pric baptism> ៀលថ្ងៃច័ន្ទ9ខែច័ន្ទឆ្នាំខាលចាត់ឆ្ល្វ័សអពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី25ខែមេសាឆ្នាំ2022នេះសម្តេចក្លាហូមសខេងអបអនិយមរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានទៅជួបប្រតិភូសមាគមជប៉ុនកម្ពុជាដែលមានតំណាងក្រុមហ៊ុនចំនួន35រូបនៅសន្តិការ سوفيتেল ភូគីត្រារីកធានីភ្នំពេញ សម네 no ្ដេចកុលាហមសោកខេងអបអនិយុរម ંત્રી នាឱកាសនោះបានសម្ដែងក្តីរីករាយដែលបានជួបជាមួយប្រតិភូសមាគមជប៉ុនកម្ពុជាជើងទី2និងបានចាត់ទុកទស្សនៈកិច្ចរបស់ប្រតិភូសមាគមនៅកម្ពុជាថាជាការរួមចំណៃពង្រឹងទំនាក់ទំនងប្រទេសទាំងពីរនិងជំរុញលើកទឹកចិត្តឲ្យមានការវិនិយោគពីប្រទេសជប៉ុនកាន់តែច្រើនបន្ថែមទៀតនៅកម្ពុជា សម្ដេចក៏សម្ដែងក្តីសង្ឃឹមថាគណៈប្រតិភូជប៉ុននឹងមានការចាប់អារម្មណ៍ចំពោះការវិនិយោគពាក់ព័ន្ធនឹងសហគ្រាសធនតូចនិង मत् ជុំនៅកម្ពុជានឹងបានឧបទេសនេមថាក្នុងជំនួបនេះឱកាសនេះក៏មានវត្តមានប្រធានសមាគមសហគ្រាសធនតូចនិង मत् ជុំនៅកម្ពុជាដែរសម្ដេចសង្ឃឹមថាភាគីទាំងពីរនឹងអាចស្វែងយល់ពីគ្នាទៅវិញទៅមកដើម្បីនាំមកនូវផលប្រយោជន៍សម្រាប់ការវិនិយោគ លោក Takaka Hashi Fumiki ប្រធានសមាគមជប៉ុននៅកម្ពុជាក្នុងជំនួបនោះបានជម្រាបជូនសម្តេចក្លាហោមថាវត្ថុបំណងនៃដំណើរទស្សនកិច្ចរបស់គណៈប្រតិភូជប៉ុនមកកម្ពុជានាឱកាសនេះគឺដើម្បីស្វែងរកឱកាសវិនិយោគនិងថែជំនួបជាមួយសម្តេចពេលនេះក៏មានបំណងដើម្បីស្វែងយល់ព័ត៌មានមួយចំនួនពាក់ព័ន្ធនឹងសមត្ថកិច្ចក្រសួងមហាផ្ទៃនិងសាកលនុពលវិនិយោគនៅតាមបណ្ដាខេត្ត